គណៈកម្មការមូលបត្រកម្ពុជាបានរៀបចំសិក្ខាសាលាស្តីពីអ្វីទៅជាការជួញដូរឧបករណ៍និស្សិតការត្រៀមខ្លួនការវិនិយោគនិងការយល់ដឹងពាក់ព័ន្ធគាំទ្រដោយក្រុមហ៊ុន Cambodian Derivative Exchange ដែលបានប្រាប់ធ្វើនៅសថាគារពោធិ៍សាត់ Riverside នាព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2019ដោយមានអ្នកចូលរួម130នាក់បន្ទាប់ពីលោកសាយសុជាតិអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់មានមតិស្វាគមន៍នោះរួចមកឯកឧត្តមសុកដារ៉ាអគ្គនាយករងនៃគណៈកម្មការមូលបត្រកម្ពុជាបានលើកឡើងថាគណៈកម្មការមូលបត្រគឺជានិយ័តករគ្រប់គ្រងលើវិស័យមូលបត្រដែលមានឯកឧត្តមអគ្គមនិតសុភាចារអូនពាន់ដំណីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធាននៅមានសមាជិក8រូបគឺជាវិស័យមួយថ្មីដែលក្នុងនោះរួមមានមូលបត្រកម្មសិទ្ធិនិងមូលបត្របំណុលសម្រាប់សិក្ខាសាលានៅខេត្តពោធិ៍សាត់នាពេលនេះពាក់ព័ន្ធទៅនឹងទីផ្សារឧបករណ៍និស្សិតគឺជាផ្នែកមួយនៃគោលនយោបាយអភិវឌ្ឍការយល់ដឹងផ្នែកហិរញ្ញវត្ថុដែលជានិច្ចកាលប្រមុខរាជរដ្ឋាភិបាលកម្ពុជាតែងតែយកចិត្តទុកដាក់គិតគូរដល់ប្រជាពលរដ្ឋតាមរយៈការធ្វើកំណែទម្រង់សេដ្ឋកិច្ចនៅក្នុងរង្វង់ 7% ក្នុងមួយឆ្នាំពីប្រទេសដែលមានប្រាក់ចំណូលទាបមកកាន់ប្រាក់ចំណូលមធ្យមកម្រិតទាបនិងទៀមទានៅយុទ្ធសាស្ត្រអភិវឌ្ឍវិស័យហិរញ្ញវត្ថុឆ្នាំ 2016-2025ឯកឧត្តមបានថ្លែងបញ្ជាក់ថាដើម្បីអភិវឌ្ឍសសរស្តម្ភទាំង3នៃប្រព័ន្ធហិរញ្ញវត្ថុដែលក្នុងនោះរួមមានវិស័យធនាគារវិស័យធានារ៉ាប់រងនិងវិស័យមូលបត្រដោយសារទីផ្សារឧបករណ៍និស្សិតនេះជាទីផ្សារថ្មីហើយការយល់ដឹងរបស់សាធារណជនពិសេសមន្ត្រីរាជការនិងក្រុមហ៊ុនឯកជនមួយចំនួននៅមានកម្រិតនៅឡើយហេតុនេះសូមឲ្យសិក្ខាកាមទាំងអស់មុននឹងសម្រេចចិត្តវិនិយោគនៅលើទីផ្សារអ្នកត្រូវយកចិត្តទុកដាក់ពោះលើហានិភ័យ2ចំណុចគឺហានិភ័យស្របច្បាប់មានន័យថាវិនិយោគិនត្រូវជ្រើសរើសក្រុមហ៊ុនឈ្មោះជើងសារឧបករណ៍និស្សិតដែលទទួលបានអាជ្ញាប័ណ្ណពីគណៈកម្មការមូលបត្រកម្ពុជានិងហានិភ័យលើការវិនិយោគមានន័យថាឧបករណ៍និស្សិតគឺជាឧបករណ៍ហិរញ្ញវត្ថុមួយដែលមានហានិភ័យខ្ពស់បើធៀបជាមួយឧបករណ៍ហិរញ្ញវត្ថុផ្សេងៗទៀតដូចជាភាគហ៊ុនសញ្ញាបត្រការដាក់សន្សំប្រាក់ជាដើមត្រូវស្វែងយល់រកអ្នកទីប្រឹក្សាដែលមានវិជ្ជាជីវៈត្រឹមត្រូវនិងអាចជឿទុកចិត្តបានតាមរយៈសិក្ខាសាលានេះសង្ឃឹមថាសិក្ខាកាមទាំងអស់នឹងទទួលបានចំណេះដឹងផ្នែកហិរញ្ញវត្ថុបន្ថែមជាពិសេសលើវិស័យមូលបត្រនិងទីផ្សារឧបករណ៍និស្សិតនិងបានថ្លែងអំណរគុណក្រុមហ៊ុន Cambodian Derivative Exchange និងរដ្ឋបាលសាលាខេត្តពោធិ៍សាត់ដែលបានបង្កលក្ខណៈងាយស្រួលដល់អង្គសិក្ខាសាលាទទួលបានជោគជ័យ។